កូនកុំទៅខ្លាចសេចក្តីលំបាកធ្វើអី ត្រូវចាំទុកថាសេចក្តីលំបាកជាគ្រូបង្វឹក កូនត្រូវលួតដំខ្លួនជាមួយនឹងសេចក្តីលំបាកដោយសេចក្តីអត់ធន់ ត្រូវយកផលកម្រៃអំពីសេចក្តីលំបាក ចម្រើនគុណធម៌ក្នុងចិត្ត និងយកសេចក្តីលំបាកជាមេរៀនដែលកូនត្រូវតែសិក្សាថា អាត្មាអញមិនវិលត្រឡប់ទៅរកសេចក្តីលំបាកទៀតឡើយ។ ភ្លើងឆេះខ្ទេចព្រៃអ្វីទៀតអាណែក តែធ្វើឲ្យដែករឹងរឹតតែរឹង ទុកដុតមនុស្សខ្សោយឲ្យប្រាស់ទីពឹង តែបែមនុស្សរឹងត្រាស់ដឹងសច្ចៈ។ មិនមានអ្វីសល្អជាងគុណធម៌ ខន្តីបវរតស៊ូឥតអៈ ទឹកតែមួយផ្តិលត្រឹមសើមប្រឡាក់ ជាយាមដងចាក់ដាក់ពេញអាងធំ។ វីរ៉ូប្រែថាអ្នកខ្លាអង្អាច ទុកខ្លាំងមិនខ្លាចព្រោះអាចសំផ្គុំ ជាយាមខន្តីបញ្ញាអប់រំ ឈ្នះអស់ទុកធំជួបជុំគុណកប់។